កំណាបសឹកត្រូវជីវិតបត់ប្រមកិតសឹកត្រូវនៃជីវិតមានពីពិតគិកិតកាយដឹងច្បាស់ចេះដោះស្រាយរស់សប្បាយថ្លៃជីវិតទី1អវិជ្ជារស់វេទនាប្រកបពិតបើល្ងង់ខ្លៅគំនិតដោតភ្នែកល្ងិតអត្តបញ្ញាទី2ខ្ជិលត្រមួកដេកលងលក់មិនធ្វើការច្រអូសមិនឧស្សាហ៍រស់ខ្លោចសាប្រកបច្បាស់សក្ត្រូវទាំងពីរនឹងបើមិនប្រឹងរើបំរាស់ពិបាករស់ខ្លាំងណាស់ក្មេងដល់ចាស់កិត្តិយសគ្មានចង់បាត់ភាពល្ងង់ខ្លៅចាស់ប្រដៅឲ្យប្រឹងរៀនចង់បាត់ភាពអត់ឃ្លានចាស់បង្រៀនឲ្យប្រឹងរកខំអានខំសរសេរកុំទំនេរគ្នេលៃលោកចាស់ប្រាប់ស្ដាប់ត្រាប់យកត្រឹបកើតមកដោយខំប្រឹងរៀនច្រើនកើនចំណេះបានតម្រេះចេះយល់ដឹងងាយរស់ចេះខ្លាំងខ្លឹងខំប្រាត់ប្រឹងតាំងជីវិតរបរការរុស៊ីប្រឹងសំភីឆ្នៃប្រឌិតមានក្រអាស្រ័យគិតពឹងគំនិតបិទប្រាជ្ញាសឹកត្រូវនៃជីវិតមានពីពិតគិតពិចារកុំខ្ជិលប្រឹងធ្វើការខំសិក្សាកុំឲ្យល្ងង់